ជីវិតរាល់ថ្ងៃដូចខ្វះជាតិស្ករទោះញ៉ាំស្ករសក៏នៅតែសាតើអាចមានអ្វីយកមកបនសាអាចបនសាអាចបនសាបអារម្មណ៍នេះទេតែពេលក្បែរម្នាក់នោះអារម្មណ៍ចំឡើយក្លិនផ្អែមប្លែកប្លែកខុស